បើមានប្រាក់បៀវត្សតិចឬក៏ចំណូលតិចត្រូវធ្វើរឿងទាំងអស់នេះជាបន្ទាន់1រៀបចំចាត់ចែងចំណូលនិងចំណាយឡើងវិញ2ស្វែងរកប្រាក់ចំណូលបន្ថែមទោះបីជាបានតិចឬក៏ច្រើនក៏ដោយវានៅតែប្រសើរជាងគ្មានចំណូលដែរ3កុំសើប្រកាន់នឹងការងារពេកព្រោះមានបុគ្គលខ្លះធ្វើការងារប្រកាន់ថាការងារនេះមិនសមភ្នែកអ្នកដទៃឬក៏រកចំណូលបានតិចជាងអ្នកដទៃត្រូវចាំថាការងារណាក៏ល្អដែរឲ្យតែការងារសុចរិតមានប្រាក់ចំណូលបើទោះជាតិចនៅតែប្រសើរជាងគ្មានប្រាក់ចំណូលដែរ4ចាយអ្វីដែលចាំបាច់បានហើយកុំចាយទៅតាមអារម្មណ៍ពីព្រោះអារម្មណ៍នឹងនាំអ្នកធ្លាក់ទៅក្នុងបំណុលដូច្នេះត្រូវតែគ្រប់គ្រងអារម្មណ៍ឲ្យបានល្អប្រសើរ5កុំព្យាយាមបង្កើតបំណុលបន្ថែមនៅពេលដែលអ្នកមានបំណុលឬក៏កំពុងតែជាប់គាំងហិរញ្ញវត្ថុបើអាចជៀសបានកុំបង្កើតបំណុលបន្ថែមទៀតឲ្យសោះពីព្រោះបំណុលវាអាចសម្លាប់អ្នកនិងធ្វើឲ្យអ្នកពិបាកចិត្តរហូតដល់ចង់សម្លាប់ខ្លួន6ត្រូវបង្កើនសមត្ថភាពខ្លួនឯងបន្ថែមពីព្រោះចំណូលរបស់យើងវាតាក់ទងទៅនឹងសមត្ថភាពបើសិនជាចំណូលរបស់យើងនៅតែប៉ុណ្ណឹងហើយបើសិនបើយើងមិនព្យាយាមអភិវឌ្ឍនូវសមត្ថភាពបន្តទៅទៀតនោះចំណូលរបស់យើងក៏មិនអាចកើនឡើងបានទៀតដែរដូច្នេះប្រឹងប្រែងអភិវឌ្ឍសមត្ថភាពដើម្បីឲ្យយើងខ្លាំងពូកែអាចរកប្រាក់ចំណូលបានច្រើនជាងមុន7ត្រូវរក្សាសុខភាពផ្លូវកាយនិងផ្លូវចិត្តឲ្យបានល្អនៅស្ថិតនៅក្នុងស្ថានភាពដែលយើងមានប្រាក់ចំណូលតិចហើយមានប្រាក់បៀវត្សតិចហើយតែប្រសិនបើយើងមានសុខភាពផ្លូវកាយរបស់យើងឬក៏សុខភាពផ្លូវចិត្តមិនល្អនោះវាកាន់តែធ្វើឲ្យយើងកាន់តែជួបនឹងស្ថានភាពពិបាកជាងនឹងតទៅទៀតដូច្នេះត្រូវតែរក្សាការពារសុខភាពផ្លូវកាយនិងផ្លូវចិត្តយើងឲ្យបានល្អពីព្រោះវាគឺជាទ្រព្យដ៏អស្ចារ្យបំផុតដែលញ៉ាំងឲ្យយើងអាចរកទ្រព្យបានដតីទៀតបាន8កុំរវល់តែសាកថ្មជីវិតខ្លាំងពេកមានមនុស្សជាច្រើនតែងតែយកលេសបង្កើតពេលវេលាដើរលេងចំណាយប្រេះប្រាស់ដោយហេតុផលតែម្យ៉ាងគត់គឺថាសាកថ្មជីវិតយើងអាចធ្វើទៅបានក៏ប៉ុន្តែគួរតែមើលទៅលើស្ថានភាពនិងពេលវេលាផងកុំរាល់តែអាទិត្យថ្ងៃណាក៏សាកថ្មជីវិតនោះ9ពិនិត្យមនុស្សដែលយើងសែបគប់ឡើងវិញអ្នកដឹងទេមនុស្សដែលនៅជុំវិញយើងក៏អាចជាប់ពាក់ព័ន្ធទៅនឹងភាពមានបានរបស់យើងដែរពីព្រោះប្រសិនបើយើងសែបគប់មនុស្សដែលត្រឹមត្រូវវាអាចញ៉ាំងឲ្យជីវិតរបស់យើងឡើងខ្ពស់រីកចម្រើនធំធាត់ក៏ប៉ុន្តែប្រសិនបើយើងសែបគប់មនុស្សដែលមិនត្រឹមត្រូវនោះវាញ៉ាំងឲ្យជីវិតរបស់យើងកាន់តែធ្លាក់ចុះដុនដាបទៅដុនដាបទៅពូលគឺអាចរហូតដល់នាំគ្រោះដល់យើងទៀតផងនឹងទី10នោះកុំភ្លេចចែករំលែកទៅមនុស្សជុំវិញយើងផងទាំងក្តីស្រឡាញ់ទាំងស្នាមញញឹមទាំងជំនាញឬទុនធានផ្សេងផ្សេងអ្នកត្រូវចាំថាយើងមិនដែរក្រដោយការចែករំលែកនោះទេអ្នកកាន់តែចែករំលែកអ្នកនឹងទទួលបានមកវិញនេះគឺជាច្បាប់ធម្មជាតិប្រសិនបើបងប្អូនយល់ថាវីដេអូនេះល្អនិងមានសារៈសំខាន់សូមជួយ Like និងជួយ Share ទៅកាន់មនុស្សជាទីស្រឡាញ់របស់យើងទៀតផងសូមអរគុណ។